ភ្នំគូលែនឬមានឈ្មោះជាផ្លូវការថាឧឈានជាតិព្រះបាទជ័យវរ្ម័ននរោត្តមភ្នំគូលែនមានទីតាំងស្ថិតនៅក្នុងស្រុកស្វាយលើនិងស្រុកវ៉ារិនដែលមានចម្ងាយប្រមាណ60គីឡូម៉ែត្រពីក្រុងសៀមរាបនិងប្រមាណ25គីឡូម៉ែត្រពីប្រាសាទបន្ទាយស្រីភ្ញៀវទេសចរភាគច្រើនដែលមកទស្សនាខេត្តសៀមរាបកម្រនឹងរំលងរមណីយដ្ឋានទេសចរបែបធម្មជាតិនិងប្រវត្តិសាស្ត្រមួយនេះណាស់ភ្នំគូលែនមានកម្ពស់495ម៉ែត្រដែលអនុញ្ញាតឲ្យភ្ញៀវទេសចរអាចធ្វើដំណើរឡើងបានដោយរថយន្តឬម៉ូតូបាននៅលើភ្នំគូលែនគឺមានរមណីយដ្ឋានធម្មជាតិនិងប្រវត្តិសាស្ត្រជាច្រើនដូចជាតំបន់ទឹកធ្លាក់ព្រះអង្គធំវាលស្ដេចលំគង់វាលព្រះសពព្រះក្រាលសំពៅធ្លាយនិងមានប្រាសាទតូចៗធ្វើអំពីឥដ្ឋច្រើនទៀតផងដែលជាគេដំណើរស្នាមព្រះហស្តរបស់ព្រះបាទជ័យវរ្ម័នទី2បានកសាងឡើងតំបន់កំសាន្តដែលអ្នកដំណើរនឹងមិនអាចភ្លេចនោះគឺតំបន់ទឹកធ្លាក់ដែលជាប្រភពដើមរបស់ស្ទឹងសៀមរាបហូរកាត់កណ្ដាលទីរួមខេត្តចាក់ឈ្មោះទៅកាន់បឹងទន្លេសាបមានទឹកថ្លាឆ្វង់ជាទីពេញនិយមរបស់អ្នកដំណើរកំសាន្តក្នុងការមុជទឹកជ្រោះធ្លាក់សំយងទៅប៉ះទៅនឹងថ្មដាបាយចេញជាផ្កាត្រែងអ្នកដំណើរដែលបានទៅលេងកំសាន្តនៅទីនោះគឺអាចរំសាយអារម្មណ៍បំបាត់កង្វល់និងសម្រស់ធម្មជាតិយ៉ាងឆាប់រហ័សខ្យល់អាកាសត្រជាក់ស្រួលបក់រំភើយរំភើយព្រៃព្រឹក្សាលតាវ័រខៀវស្រងាត់ហាក់បីដូចជាកំរាលព្រំពណ៌បៃតងក្រាស់ក្រាលសម្រាប់ទទួលស្វាគមន៍អ្នកទេសចរក្រៅពីតំបន់ទឹកធ្លាក់អ្នកដំណើរអាចបន្តដំណើរកំសាន្តលើភ្នំព្រះក្រាលដែលជាកន្លែងដ៏អាថ៌កំបាំងមួយបង្កប់ទៅដោយប្រវត្តិសាស្ត្រជាច្រើននិងជាទីទេសនាព្រះអាទិត្យលិចដ៏ស្រស់ស្អាតដោយការអង្គុយនៅលើថ្មចម្រុះគូរំលឹកផងដែរថាភ្ញៀវទេសចរដែលអាចធ្វើដំណើរឡើងភ្នំគូលែនត្រូវធ្វើដំណើរឡើងមុនម៉ោង12ថ្ងៃត្រង់និងអាចទៅលេងកំសាន្តត្រឹមម៉ោង4ល្ងាចតែប៉ុណ្ណោះបើយើងក្រឡេកទៅមើលវិស័យទេសចរនៅក្នុងខេត្តសៀមរាបវិញយើងឃើញថាកំពុងតែងើបឡើងវិញជាបណ្ដាបណ្ដាខណៈពេលដែលទីផ្សារសន្តាគារនៅក្នុងក្រុងសៀមរាបបានបើកដំណើរការជាបណ្ដាបណ្ដាឡើងវិញជាមួយនឹងការស្វាគមន៍ទេសចរក្នុងស្រុកនាពេលចុងសប្ដាហ៍នឹងពិធីបុណ្យនានាធ្វើការស្វែងរកផ្ទះក្នុងក្តីស្រមៃរបស់លោកអ្នកតាមរយៈគេហទំព័រឬក្នុងកម្មវិធី App Harbor Property